្វាយព្រះផងបានចឹងទេកុំបងអង្គយោស្រុតដំណើរទៅសិនអីយ៉ារសៀកកាន់តែជ្រៀតជ្រែកហើយថ្ងៃនេះចុះបាត់ចៅស្រីរបស់ខ្ញុំមិនទុំមាននេះមិនដែលឃើញមកគួរខ្ញុំសោះអីយ៉ាចាំបន្តិចសិនលោកជីយ៉ាឬដូចជាបន្ទុំមាហៅអាអាអាលោកជីយ៉ាងម៉េចចៅស្រីចាំស្វាយបន្ទុំលោកជីអាមិនអីទេក្រោកឡើងមកណាចៅណាចាស់លោកជីអាថ្ងៃនេះមកកន្លែងយាយនេះមានកិច្ចការអីដែរចាស់លោកជីថ្ងៃនេះចៅមកកន្លែងលោកជីអាស្រមលោកយាយនោះចៅគិតថាចង់សុំអនុញ្ញាតពីលោកយាយព្រោះថ្ងៃនេះជាថ្ងៃបោះរសិលផងនោះសុំលោកយាយទៅបេះផ្កាឈប់ណាលោកយាយអើមិនអីនោះទេណាចៅណាទៅហើយឆាប់វិលមកវិញណាកាច់បោះផាណាល្អល្អក្រងជាកំរងផ្កាឲ្យយាយផងណាចៅណាចាស់លោកយាយអើមិនអីទេទៅចោះចៅឆាប់វិលមកវិញឆាប់បានមកថ្វាយដល់ព្រះផងថ្វាយបង្គំលាលោកយាយអើទៅចោះអើទៅចោះអីចៅស្រីយាយពេញក្រមុំហើយតើនេះអាមអីនោះទេបាទអញ្ចឹងចូលអាស្រមរបស់ខ្ញុំវិញសិនណងណាខ្ញុំខ្ញុំបានជួបលោកតាព្រះមនីអេសីលោកតាព្រះមនីអេសីបានផ្ដោវិជាខ្ញុំឥឡូវនេះឃើញថារត់នៅក្បួនតម្លៃនឹងកពីត្រូវវិញខ្ញុំបានហាត់ចេះសក់គ្រប់នៅមុខវិជាហើយអូលោកតាគ្រាន់តែខ្ញុំគណនាបានចេះវិជាហើយខ្ញុំគណនាបានក្រានថ្វាយបង្គំលោកតាដើម្បីធ្វើដំណើរទៅនគរស្នោះលោកតាណាធ្លាប់ទៅនៅជុំលោកតាលោកតាបានទូមានព្រមបដាលោកតាបានផ្ដោវិជាឥឡូវនេះខ្ញុំកណាលាលោកតាហើយលោកតាថែរក្សាខ្លួនផងចិញ្ញាចិញ្ញាពីអាស្រមអើយលោកអីស្អីប្រកប្រៃយាក្រីអើយមកបតាងឯយចាញ់អើយចាញ់ពីយាអាស្រមលោកអីស្អីកាត់មេព្រឹកព្រៃអើយកុយឯឧបតាអើយក្រអប់មេប្រែបមេខ្លែ
បក្លិនអើយបោផាយាធ្វើអើយអោរាលោកអើយត្រង់តាំងមើអូនណាណែយាបាជាខ្ញុំតែអាហើយលោកតាបាកណាខ្ញុំកណាមកនៅក្នុងអាស្រមហើយខ្ញុំកណាបានឃើញឆាយអំពីលោកតាបែបនេះសូមលោកតាថែរក្សាខ្លួនផងយ៉ាងណាមិញខ្ញុំបានធ្វើដំណើរមកជាមួយនឹងបងពេញបងរបស់ខ្ញុំប៉ុន្តែខ្ញុំមិនដឹងទេថាពេលនេះគាត់នៅឯណាបងពេញបងអើយអូបងពេញបងចំណែកណាបើឡើងថាកូនទៅណាព្រមទាំងបងសេវាបងសេវាអឺបងសេវាណាថ្លៃពិសេសនេះសំឡេងលឺសាយសាយលឺតិចតិចថាមិនដូចជាលឺទោះតែសោះបងសេវាអីយ៉ាធ្វើស្អីមានស្អីទេឃើញបងឯងលាលោកតាដើម្បីធ្វើដំណើរទៅនគរជាមួយលោកខ្ញុំមែនទេគេឧបត្ថម្ភមិញហ្នឹងអ្នកណាឧបត្ថម្ភឲ្យបងប្រុសឧបត្ថម្ភស្អីឧបត្ថម្ភស្រាបៀចំនួន3កំប៉ុងឲ្យខ្ញុំឥឡូវសង្វឹងឲ្យអូឥឡូវហ្នឹងបងឯងសង្វឹងហើយបងឲ្យឧបត្ថម្ភ3កំប៉ុងមិញនេះបងឯងសង្វឹងអញ្ចឹងធ្វើដំណើរជាមួយលោកខ្ញុំរែងកាទៅអត់អីទេបងដឹងតែទៅដល់ហ្មងដឹងដល់ណាទេមែនទេបងសេវាហ្នឹងហើយតាំងពីខ្ញុំបានសិក្សាជាលោកតាជាមួយនឹងបងឯងយូរហើយខ្ញុំអត់តន់ដឹងទីថាវិជារបស់ឯងចេះវិជាអ្វីខ្លះអូអូនឯងចង់ដឹងថាបងនឹងចេះអីខ្លះអីបាទមែនហើយបងចេះតិចចេះខ្ទីហើយមើលចេះតិចតិចទីបងឯងនេះរកខ្ញុំស្ដាប់បន្តិចទៅមើលចេះតិចចេះខ្ទីហើយតែមើលតែស្អែកទៅអត់អីស៊ីទៀតហើយអូយបងចេះតែថាលេងទេឥឡូវនេះអូនឯងធ្វើដំណើរទៅទឹកដីបរិយនគររបស់អូននឹងទៅដល់ប្រហែលជាប្រមាណ100គីឡូទៀតបាត់ដល់មកទៅនៅ16គីឡូទៀតបាត់ដល់នគររបស់ខ្ញុំងាប់16គីឡូទៀតឆ្លងកោះដាច់ដាច់ទៅមកទៅប្រហែលជាអញ្ចឹងហើយបងសេវាណាតាំងតើបងឯងកំភៃពេញត្បិតតើឯងមិនដែលរស់នៅក្នុងនគរខ្ញុំពិតមែនប៉ុន្តែខ្ញុំជាពុទ្ធពងខត្តយវងបុត្រព្រះមហាក្សត្រយ៉ាងណាមិញបងឯងឃើញទេនេះកងដៃរបស់ខ្ញុំនេះកងអីគេនេះគឺជាកងដៃណានេះអាពណ៌សហ្នឹងគេហៅថាពេជ្រហើយពណ៌ក្រហមនេះគេហៅថាមាសណោបាទដូចអាកតាលីគេហៅអីគេអាហ្នឹងគឺពេជ្រដូចគ្នាពេជ្រដូចគ្នាបើសិនជាសរុបទៅទាំងពីរហ្នឹងគឺប្រហែលជា7 8តោនឯណោះងាប់បើបើពេជ្រហើយមាស7 8តោនដែរស្បាច់ទៅបង្កកតេញហោធ្វើអីយ៉ងហ៎ហើយមកចង់និយាយពីស្អីពេជ្រហើយមាសមែនអាពេជ្រមាសហ្នឹងហើយបងជូនទៅតេញនៅផ្សារបង្កកព្រឹកមិញនេះអីបងអីឯណាទៅជូនទៅតេញនោះណែបីដាមេដារបស់ខ្ញុំជាអ្នកប្រធានរបស់ខ្ញុំទៅណាអាហ្នឹងបើលក់ទៅបានប្រមាណហ្នឹងទៅបានច្រើនណាបើគិតជាគីឡូគឺដូចខ្ញុំនិយាយអញ្ចឹង7 8គីឡូ7 8តោនឯណោះងាប់
គ្រាន់តែពេជ្រ7 8តោនច្បាច់មកលេងលខោនធ្វើអីនៅតែដេកទាំងក៏លុយដែរលក់ពេជ្រនោះទៅតែបងសវាខ្ញុំមិននិយាយលេងទេបងឯងឃើញទេនោះអីគេកត់សាលាពហិអីផ្លូវខ្វាត់ខ្វែងហ្នឹងគឺបីដើមមេដារបស់ខ្ញុំជាអ្នកប្រទានប្រាក់មកធ្វើណាណងមែនអូណងកត់ថៃនឹងសាលាអីហ្នឹងសិតតែបីដារបស់អូនហ្នឹងអ្នកឧបត្ថម្ភឲ្យមកធ្វើហ្នឹងមែនហើយបើចណាប់អញ្ចឹងមិនឡើងខ្លែងករកថាព្រឹកមិញហ្នឹងមិនបានអាយអាដាមបីអាយះក្បាលណែបងឯងនិយាយហាក់បីដូចជាអត់យល់មិនថាមិនយល់កត់សាលាហ្នឹងលោកអ្នកកសាងតាលោកឯណាណូដាច់ចកុននោះខ្ញុំដឹងហើយប៉ុន្តែបីដាមេដារបស់ខ្ញុំហ្នឹងប្រទៀងប្រាក់តបគ្រូចៅអត្តការដើម្បីមកសាសងដូចជាសាលាវិហារអីផ្លូវខ្វាត់ខ្វែងពេញតែក្នុងវត្តហ្នឹងណាណងអូបុណ្យកសលល្អណាបានឧបត្ថម្ភអីណាធ្វើផ្លូវធ្វើអីអីណាកត់សាលាអីហ្នឹងអីបានអញសង្ស័យតែមកហ្នឹងមកមិនធម្មតាទេណាមកលួចលុយលោកទៀតនោះមកទៅនោះបាយនិយាយថាមកលួចលុយយ៉ាងម៉េចឥឡូវមកយកលុយលោកឲ្យលោកដើម្បីកសាងវិហារអីហ្នឹងឲ្យបានសុខសប្បាយទាំងអស់គ្នាឥឡូវចេះអូនអើយបានបងគិតថាយើងដើរទៅមុខទៀតហកកន្លែងសម្រាប់បន្តិចទៅអីអញ្ចឹងក៏បានដែរឥឡូវយើងធ្វើដំណើរទៅតែម្ដងទៅហ្នឹងហើយតាតាធ្វើដំណើរទៅមុខទៀតឯកុំពិបាកចិត្តពេកណាម៉ែណាមើលនឹកយាយរបស់ឯងណាពេលយាយរបស់ឯងណាក៏ដឹងតែកាងឯអ្វីក៏ម៉ែមកជួយក៏លោកយាយរបស់កូនមកជួយម៉ែដែរទោះជាគាត់មានជំងឺក៏ដោយមិនខ្លាចអត់ណែទេឲ្យតែបានជួយកូនអីឡៃនេះម៉ែអើយម៉ែស្លាប់ចោលកូនហើយម៉ែម៉ែជប់កឹកជប់អារម្មណ៍ជប់ក្បល់ទៅទៅណាម៉ែណាខ្ញុំគិតថាលោកយាយគាត់ទៅបានសុខទេពភពហើយហើយយើងទៅផ្ទះយើងវិញណាម៉ែណាណាម៉ែម៉ែជប់យំទៅម៉ែណាទៅបីជាម៉ែអំយំយ៉ាងណាទោះជ័យមិនអាចរស់មកវិញបានដែរប៉ុន្មានហើយទោះមកតែម៉ែបើជីវិតជ័យបានតែប៉ុណ្ណឹងជឿមិនអាចជួបគាត់តទៅមកទៀតពេលនេះយើងធ្លាប់ទៅផ្ទះរបស់យើងទៅម៉ែសក់សិខនសក់សនរីបាទម៉ែយ៉ាងគ្មានផ្ទះរស់នៅទៀតទេយើងរត់តអត់ដែរនៅក្នុងព្រៃតែកូនកំប្រួយភ័យមានម៉ែម៉ែនឹងមើលថែកូនម៉ែមិនអស់មានរឿងអ្វីកាត់ឡើងចំពោះកូនទៀតទេកូនទាំងពីរបាទឃ្លានទេកូនកូនឃ្លានទេកូនអត់ឃ្លានទេម៉ែខ្ញុំអត់ឃ្លានទេម៉ែ
ូនមិនតន់ឃ្លានទេតែទោះជាយ៉ាងណាក៏ដោយម៉ែត្រូវតែរកផ្លែឈើហើយដងទឹកទុកសម្រាប់ឲ្យកូនឆៃនៅទីនេះហើយណាចាំម៉ែមកវិញម៉ែនឹងរកផ្លែឈើឲ្យបានច្រើនយកមកឲ្យកូនទាំងពីរចុះពិបាកចិត្តទៅកូនណាចុះទៅណាម៉ែអញ្ចឹងមានន័យថាម៉ែចង់ទៅរកផ្លែឈើហើយនឹងទឹកមកឲ្យកូនមែនទេម៉ែត្រូវឲ្យកូនម្ដាយកូននៅមើលប្អូនផងកុំនាំប្អូនដើរឆ្វេងឆ្វាយក្នុងព្រៃនេះមានសត្វកាច់សាហាវច្រើនណាស់បាទឲ្យស្ងៀមណាកូនណាបាទម៉ែបាទលើទេសក់សំរីម៉ែប្រយ័ត្នខ្លួនផងម៉ែណាអើអើនៅទីនេះហើយណាកូនមើលប្អូនផងបាទម៉ែម៉ែមកទៅតែមកផ្លែទេម៉ែមកវិញឥឡូវហើយបាទបញ្ញាមកវិញណាម៉ែណាមកវិញម៉ែណានៅទីនេះណាចង់មកទៅសាក់សិនរីអូនវាបិបាកចិត្តណាស់បងគាត់អីបានជាជីវិតយើងជីវិតយើងស្គាល់តែទុក្ខវេទនាមិនចេះជុំមិនចេះឈរបែបនេះគេមិនដែលសង្កត់ក្រទេបងដឹងទេបងក៏អត់ដឹងដែរគៀមតែតែធ្វើល្អក៏ប៉ុន្តែបងគិតថាព្រៃទេសនារបស់យើងទៅមុខតទៀតបងគិតថានឹងប្រសាឡើងណ៎អូនណាបងអូនលឺសំឡេងអីអូនអូនបានលឺសំឡេងទេបងមកដែរបងសាសនារីអូនសាសនារីឡើងមកឡើងមកខ្លាខ្លាតំតំណាស់លោកអើយជួយកំបងAh!
សព្វីសតាអបរិហោតោអីព្រឹកព្រៀងស្វាងបសូរិយាអាត្មាគិតថាចេញពីអាស្រមដើម្បីចូលទៅក្នុងព្រៃជ្រៅណាសម្រួមកាយនិវិជាចិត្តឲ្យបានល្អហើយនឹងជាក្រមភាវនានៅឯក្រៅនៃអាស្រមឯណោះអូថ្ងៃនេះដូចគ្មានអ្នកណាយកចង្ហាន់មកប្រគិនអាត្មាសោះអើយអីដូចថ្ងៃនេះពពកដូចជាហើយបីដូចជាស្លុបខ្លាំងហើយប្រតិទ្ធគោមើលមិនសូវឃើញសោះបើដូច្នេះអាត្មាអញនឹងធ្វើដំណើរចូលទៅខាងព្រៃខាងក្នុងទីទីសិនមកដល់ក្នុងជ្រៅអឡូអាត្មាអញហាក់បីដូចជាចុកដៃចុកជើងយុយដានអីធំធំហ្មងអូដានខ្លាទេនេះអូវាមកធ្វើអីចេះសត្វខ្លាដែលនៅក្នុងព្រៃអើសត្វឲ្យសត្វកុំមកបៀតបៀនអាត្មាអញឲ្យសោះអីចុះអូពុទ្ធោពុទ្ធោពុទ្ធាងហើយដោយសារតែគ្នាខ្លាចខ្លាំងហើយខ្លាចខ្លាបានមលូតទឹកសម្លាប់ខ្លួននេះដើម្បីផុតពីសេចក្តីស្លាប់ឥឡូវមកស្លាប់តដែលវិញអោអាត្មាអញបិពងអាអីអានេះខ្ជិលមហាសែនខ្ជិលអាអត់គប់ទឹកនេះនៅជាមួយអញយូរយូរទៅចង់ចង់អត់គប់ទឹកតែឯងត្រង់តែឯងលើសទឹកមើលអញអញសួរឯងនេះ2ថ្ងៃហ្នឹងមិនដែលជួបអញឯងឥឡូវថ្ងៃហ្នឹងជួបអញសួរខ្ញុំដើម្បីអីតែឯងសួរខ្ញុំនេះហេដឹងយ៉ាងម៉េចដែរនិយាយប្រាប់ឲ្យច្បាស់នៅប្រទេសនេះទៀនធរអីអីស្ដាប់ឲ្យបានមែនអាឡូទេហ៎ណាហេមនុស្សជាមួយអញមិនមែនដូចអញទេណាអញលះបង់នឹងកលេសតណ្ហាណាមិនវិលវល់សូមបីតែផ្ទះសំវែងចាក់ចេញឆ្ងាយផុតអំពីកលេសណាហៅថាកលេសហ្នឹងកលេសហ្នឹងឲ្យផុតឥឡូវអញបានសាច់ក្តីសុខហើយបិញបងមកបើយលះបង់កលេសតណ្ហាអស់ហើយកលេសអស់ហើយតែឯងបន្តហានៅក្រះមឹក
ណែសុំបីប្រពន្ធកូនក៏គ្មានដែរឯងលះបងលះបងតែឯងជាពាក់អង្ការហ្នឹងមកមកពោះឯកុំនិយាយផ្ដេសផ្ដាស់គេមិនដឹងហ៎នេះសិតលះបងអស់ហើយអើលះបងដេកគិនគុំអស័យទេថ្ងៃមុនហ៎អញមិនដែរដេកគិនគុំអស័យណាទេឯកុំនិយាយផ្ដេសផ្ដាស់ឯឃើញដែរចិញ្ចាក់សាងភ្នួសបួសណាស់ជាតបោះអស័យហ្នឹងគេថាសុំបីប្រពន្ធកូនកូលេងគិតបែកខ្វល់ហើយលេងហើយមីចង់លេងហ្នឹងមិនទៅហើមីដើមវិញនោះឯងកុំចេះនិយាយអញណាអញនៅឯភ្នំហេមិលៃនោះហេមិលៃអីតើឯងដំបងនៅភ្នំអើដល់មីភ្នំវិញលេងចោលឥឡូវទៅនៅកោះប៉ែនវិញហើយទូម៉ាក់អាចោលជំងឺចុះយោចិត្តឲ្យនិយាយផ្ដេសផ្ដាស់ឯងនេះមកគេមិនដឹងហ៎អូសិតលះបងក៏លេះកុំមីចុកវាវាមិនវាពាក់អង្ការឈើណែអញហ៎ហើយឃើញដែរអញហ៎ចេញមកនៅស្រួលចឹងហ៎ស្រួលហ៎អញធ្លាប់ហើយកុំមកផ្ដេសផ្ដាស់ហើយចេះលះបងស្រួលហ៎ប៉ុន្តែថ្ងៃប្រពន្ធនៅផ្ទះលក់ត្រីទេរាល់ថ្ងៃនោះអ្ហ៎អែងអាលក់សោលក់ជីម៉ូតូនោះលក់ជីកង់ទៀតឯងកុំមកយកពាក្យនឹងមកនិយាយឲ្យគេនឹងអូសិតលះបងតែឯងវិញនិយាយខ្លួនឯងលះបងអស់ហើយបើមកលេងអាខោនឹងថ្ងៃនោះក៏ទៅថុកទៅថុកអមៃអូសិតលះបងសោះសិតទៅសក់លោយសក់សក់អត់ចេះទេអត់ចេះកាត់ចេះអីទេសក់អើគ្មានអីកាត់កោទៅមកដល់តាអាយ៉ាងម៉េចអើវាអស់ហើយលះបកកលេសតន់ហាងាកមិញសុំកោលោកឯងមកបីហេងណែហើយមើលណែអាបៃផុងតើហៅខ្ញុំទៅលីមកចង់បកាច់សិនលះបងណាចង់ហៃគេទេតើឯងបៃផុងរាល់ថ្ងៃក៏បានលោកឯងសិនលះបងឯងស្រឡាញ់មើលនោះមើលអីមកមើលនោះមើលនោះកណ្ណាមឃើញទេខ្មោចស្លាប់នៅក្នុងទឹកកឯងមើលនោះហេមិនបានធ្វើអញ្ចឹងកណ្ណាខ្លាចខ្មោចលងណាណែបៃប៉ងអ្នកគៀនលោកអញមិនខ្លាចទេវាគ្រាន់ណាញើតអ្នកចិត្តបច្ឆាផងហើយកុំនិយាយអញភ័យតែនេះអញរំថាខ្មោចខ្មោចកណ្ណាភ័យដែរនោះតែចុះអាតាតែឯងមុនទៅមុនទៅកន្លែងបច្ឆាមុនកាលណាមិនកាលណាប្រហុញទៅដុតហ្មងហ្នឹងកុំនិយាយតែឯងគាត់ដើរកាត់មានធំហ្នឹងឯងមិនឯងភ័យខ្លាំងអញមកដបងស្អីស្ទងមើលម៉ែបច្ឆាអូបៃបងឯស្អីនេះទុំខោពីដេកវិញឯស្អីនេះណែណាឯជួយមើលណាកណាតាមហ៊ានមើលទេកណាខ្លាចខ្មោចតាអីអីហើយកុំនិយាយបិបោយមិនអីគាត់តែសេកលោកភ័យម៉េចភ័យវាបែរស្រីដាក់ជីអញអញចេះអញទៅប្រមាលមើលបើគេមានឧបនិស័យជាមួយអញអាចជួបហួរកណាកណាកណា
អគីភ័យអគីនេះតាតាអីកុំឡងពេកអត់មានលីអូលីអីផងតិចចេញវធូរ៉ានមកចុះដាក់គេអត់អីភ័យផងគេមានឧបនិស្ស័យជាមួយតាតាអាចជប់គេឲ្យហួសណាណាតាឯងអាចភ្នែកជ្រើនដល់អឺលះបងអស់ហើយផឹកឡើងពភាកភ្នែកណាចៅណោធ្លោអូចៅចៅគួយស្រួលតាអង្គមិញ3កំប៉ុង4កំប៉ុងចៅឯងមានភពសំណាងហើយឥឡូវនេះតាជប់ឲ្យចៅរស់រៀនមានជីវិតតទៅទៀតណាចៅណាតាអង្គស្រួលយ៉ាធ្លាក់អីយេភ័យដាក់ថតខោអ្នកមូទសៈភគវៈតោអរហតោសម្មាសម្ពុទ្ធសាអ្នកមូទសៈតាភគវៈតោអរហតោសម្មាសម្ពុទ្ធសាតាពុទ្ធរតនង្គធម្មរតនង្គសង្ឃរតនង្គអានិភិវិណៈតាប្រជុំកៅទាំង3ជាវិញ្ញាណស័ក្តិសិទ្ធិថ្ងៃនេះថ្ងៃជាពលាល្អសូមតាជប់ឲ្យចៅឲ្យបានដូចសេចក្តីបំណងពងប្រាថ្នារបស់តាហើយអីមកតែសិវាអូយជប់ណាតែជប់ឲ្យរស់ណាអាមនុស្សពងហែតាក់សុកសុកជប់បោះហ្នឹងអឺហើយតែឯងទៅជប់អញពងហែតាក់អញហែតាក់ក្រោយអុយតេងអញមកជប់អញមកអូតាណឹងយេតាណឹងនោះចោបាអញដឹងមានពាក្យអីនិយាយជាមួយហែងអាសវាចឹងអញពងហែតាក់ហើយមើលពីណាជប់អញមកហុយតាតាឲ្យជប់ខ្ញុំមកធ្វើអីមនុស្សពងហែតាក់សុបាយជប់មកតាជប់ធ្វើអីសោតបល័យនេះសោតបល័យអីសោតបល័យម៉េចហ្នឹងអាប្រជុំកែវទាំង3នឹងត្រូវហើយមកមកកំប៉ុងម្នាក់មកអញលឺតាសោតប្រជុំកែវទាំង3អញចេះនឹកឃើញថាបើប្រជុំកែវទាំង3បើហែងមកមួយទៀត3មើមអឺអាសិវ៉ាផុយចេញពីអញអញជប់ឯណេះទេឯងមកងាប់អីហីអូយតាឯងជប់កណាហ្នឹងអូយកណាខំមកអើយហុយអត់អត់អត់ជប់កណាទៅវិញទេអាយអញជប់ឯងទៅវិញចុះជប់ទៅវិញថ្ងៃក្រោយសោតបល័យឲ្យត្រូវផងហើយក៏អាកុំប្រជុំកែវទាំង3ពុទ្ធោកំចាត់ធម៌ឲ្យឯងចូលក្នុងបច្ឆាដូចទឹកដីបងអើយកណាជប់វាវិញអាជប់តាមទៅទេចូលសុនមុនគុំគិថាជប់សេវានឹងតាចូលហេអាយជប់អញទៅណាអញតន់ចង់ទៅទីក្នុងអាយខំជប់តាឲ្យអញនឹងទៅមិនទៅប្រហើយហ្មងហ៎ហើយនេះទៅហើយទៅកន្លែងនោះឯងឯងជប់អញពីរនាក់ហ្នឹងត្រឹមបានទៅបាន8នាក់នេះបងឲ្យ10ហ្មងឯងអូទៅបាន8ហ៎ 8ឯងចាំអញកូនទៅឯងនឹងច្បាស់មែនអូអញអញអញសួរលោកគ្រូជីសំណាងអូអូចឹងមិនចឹងបាន3អា3ហ្នឹងផងស្អីតស្អែកហ្នឹងយកតាហ្នឹងប្រហោយមួយទៀតគ្រប់9ណាតាប់កាច់នេះតាហ្នឹងខ្លាចទៅប្រកាច់អើគាត់ឈឺថ្មិញទៅទេញអូខេលេប
អូឈឺថ្មិញទៅតែងអូខេអើប្រាប់អញថាអូយឈឺថ្មិញណាឈឺថ្មិញណាអាលេងលេងអញថាអូយតើឯងឈឺថ្មិញមិនទិញឆ្នាំលេបអាយទៅមណ្ឌលសុខភាពផ្លែតមើលឲ្យអញទៅវឹកអញដុកទៅមណ្ឌលសុខភាពហ្នឹងមកវត្តហ្នឹងងោកងោកងោកទៅដល់សួរពេទ្យអើពេទ្យមានឆ្នាំអូខេលេបអត់អើមិនតែទិញឆ្នាំអូខេលេបហ្នឹងតាអញឆ្នាំអូខេហ្នឹងសម្រាប់ស្រីទេណាហាមែនតាឯងលេបឯងស្រីអើស្រីអ្នកលេបតាគេពជាកណើតរួចតាហ្នឹងពជាកណើតអីដែរនោះអូតានឹងសង្ស័យពជាអុកណោកតាសវតាអីជឹកមិញលេបថាអូខេណាអញយកប្រលែងឃើញហាអូកសិតកលេសតាន់ហាជឹកមិញលេបអូខេស្មានលេបឆ្នាំអីអ្នកមោទសាភកវៈតោអរហតោសម្មាសម្ពុទ្ធសាសូមឲ្យម្ចាស់ចៅទាំងខ្លួនបានដូចសេចក្តីសំណងពុទ្ធណាហេចាញ់អីទេម្ចាស់អូយខ្លាខ្លាអេមិនខ្លាទេចៅតែណាខោមខោអើមអើសើសើអាត្មាទេលោកតាខ្ញុំកណាថ្វាយបង្គំលោកតាលោហើយចឹងអីអូហើយណាចៅតាអ្នកចៅហើយចៅកណាលោកតាចៅមានឧបនិស័យជាមួយនឹងតាហើយដោយសារតែអាសត្វខ្លានឹងវាដេញចៅមែនទេហ៎កណាលោកតាអូតាភ័យអើចៅចៅអើយផងៀបមានអីចៅអើយចៅណាឥឡូវចៅបានរស់រៀនមានជីវិតហើយណាចៅណាតើតាអត់ឥឡូវចៅឃើញថាបានរស់រៀនមានជីវិតហើយដោយសារចៅមានឧបនិស័យជាមួយនឹងតាតាជប់ឲ្យចៅរស់រៀនមានជីវិតហើយចៅកណាលោកតាកុំភួយបារម្ភអីចាប់ពីពេលនេះតទៅអូតាមិញជប់អូននឹងឲ្យរស់វិញអើឲ្យចុះខ្មោច8នាក់តាឯងមិញជប់ឲ្យរស់ផងនៅនោះឯងខ្ញុំកណាអបប្រគុណណាលោកតានៅប្រគុណនោះបការៈដែរលោកតាបានជប់ខ្ញុំកណាឲ្យរស់រៀនមានជីវិតវិញលោកតាយ៉ាងមិនចាំឲ្យលើខ្ញុំកណាគ្មានទីជំរកនិងស្នាក់អាស្រ័យនោះទេអូយមាននៅណាអីម៉េចអញមើលក្បាលនេះគ្រាប់លុយមកតែអ្វីផងលោកតាអ្នកណាគេនឹងលោកតាអានឹងសិស្សអាត្មាប៉ុន្តែក្នុងមួយខែឈួត4ដងអូអញ្ចឹងមិនធុងលើលើហែងតាឯងឯកណានៅជាមួយគ្នាអើបើកណាឈួតតាឯងក៏មិនដឹងស្អីដែរតើតើស្អីផងតាឥឡូវចុះមកទៅជាមួយនឹងតាណាចាណាអញ្ចឹងមិនដឹងលោកតាមុនតាមុនបងឯងមួយមួយមើលបងមុនតាមុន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 ហេចេះតែយកគេមកនៅហើយនេះសំកលោកងេញមិញមកបែហ៎យកមកនៅបានស៊ីបានមួយខែឲ្យតែឃើញគេយកមកនៅឲ្យឃើញគេយកមកនៅចាប់តានេះពីសូលយាយលេងយាយសៅសូលឈឺថ្មិញខ្ញុំដប់ទៅមែនងាយមិញទៅសូមអូខេគេមែនអីតាមកគាត់និយាយលេងគាត់និយាយមែនតែនសង្ស័យយកឲ្យពុនគាត់ទេមើលតើ
ែដូច្នេះហើយនោះអញ្ចឹងមែននោះខ្ញុំបានធ្វើដំណើរឆ្ងាយហើយតើកាត់ព្រៃចូលវាកាត់វាចូលព្រៃចិត្តដល់នគររបស់ខ្ញុំហើយពេលនេះខ្ញុំអត់ណាចៃថាចៃថាចៃថានេះចៃថាតែមិនអាចភ័យទេចៃចំផងខ្លាខ្លាវាចង់យកខ្ញុំទៅជាចំណៃនេះឡើងតែខាងលើសិនទៅចៃផងហេងាប់បងសេវាណាថ្លៃពិសេសឥឡូវខ្លានេះងាប់ហើយងាប់ហ่ะបងឯងចង់ធ្វើយ៉ាងម៉េចក៏ធ្វើទៅកណាថ្លៃពិសេសចាំទុំគុំយកខ្មោចខ្លានឹងទៅវះចែកអ្នកភូមិបាទអូយធាត់ល្អម៉ាស់នេះឯងថ្ងៃនឹងញ៉ៃណែបងឯងហៅបងវិញបងមកជួយភ្លេចអាប៉ុងអាប៉ុងអាប៉ុងអញវាយខ្លាងប់មួយអានេះអាអញវាយខ្លាងប់មួយប៉ុណ្ណាណៃហើយនៅណានេះអញនៅមុខហ្នឹងអង្គុយចុះសិនទៅអូអញដល់នេះហើយអេបកមកវិញមកអានេះបកបកមកស៊ីខ្លាទាំងអស់គ្នាអញដល់អ្នកលឿងហើយអីអាចមកកាត់តាមជួយច្បាបន្តិចមកដល់ហើយអាឯងតាមជួយច្បាអញតាមជួយច្បាមកមកដល់ហើយអញដល់កពោតហើយអញលឿនមកកពោតនោះងអញកាត់តាមចោមចៅមកបុកមកតាមស្ពានអ្នកលឿងមកចាញ់ទៅអូរៀងអើអើអញដល់នេះហើយដល់ណាអញដល់អាប៉ុងអញដល់ណាហើយអញដល់ណាអានោះអញដល់ណាហើយអញដល់កំពង់ចាមហើយអឺអញទៅកំពង់ចាមនោះធ្វើអីអញទៅស្វាយរៀងអញនៅស្វាយរៀងអើអញដល់នេះហើយដល់ណាដល់កោះជុកហើយអាអញដល់កោះជុកអើតែឯងមានលក់ជុកអានេះខ្លាអញទៅបាញ់អញទុនល្អហ៎សាច់ទៀតទុនៗគាត់ងើបមកអឺអីឡើងជន់តិចខ្លាញីឆ្មូលហ៎អាយអាយអស់ស្រីបងនោះខ្លានឹងញីឆ្មូលអាយអត់មើលអ៊ូស្អីគេញីឆ្មូលហុំម៉ែហ៎អីគេអីគេមើលទុកអញអាយស្ទាបមើលនោះអានេះតតពីហ៎មកគុំមិនផ្ងាអញផ្ងាវាក្លាប់ទៀតអើអញហៅមើលអីវាមិនឃើញមកកធន2000ណាយ
ធ្លាក់អោអងអញញៃអញថាខ្លាប្រងអញថាខ្លាប្រងអញមើលអឺអឺអូអានេះវាមានតសៃវាក្រោកទៀតចំអូយតសៃវាហេខ្លាប្រងអញថាឈឺអាអូឈឺអាអឺឯងឈឺហ៎ឈឺហើយអញលឺថាហែងហ្នឹងថាហែងហ្នឹងឲ្យតាវៃមកកធុន2000ហើយប្រាប់តាកែរួចហើយឈឺហ៎អាប៉ុងអើយហែងសេរីទឹកលាងចានឲ្យអញតិចចូតខ្លួនវាថាណាក៏លុយដែរហែងអញឲ្យវាអង្គុយថាណាក៏លុយហែងហែងដាក់ហែងក្បាលថាណាក៏លុយថាណាក៏លុយអញងាប់អញងាប់អញងាប់គិតលុយហ៎ហាប់អញរាប់1អរឹកអូបែកកធនលោកបាត់អាបកាច់កធនលោកអញទៅខ្ចីលោកងាកមិនហ្នឹងអញវាយបែកបោះលោកអញមានលុយណាសងអើអញវាយខ្លាតាវាយបើហើយមកអឺអឺងាប់អើយមកកធន2000អើអញវាយប្រហែលកធនហើយអត់ដឹងផងម៉ាក់ម៉ានកធនហើយឡាម៉ៃសួរវាអីវាងាប់ហើយហេក៏លោកវាមិនលឹកវានិយាយកើតអូក៏ទៀតមិនកធន់នោះឡាអូ10000អូតកែសោចវាយរឹងទៀតបាន10000ណាបាត់ថាជ្រុលហើយអាប្រហើយអស់មកតាមិនទុកអីទេអាឯងអស់ឥឡូវចេះហើយអញត្រូវតែយកខ្លានឹងទៅវះស៊ីហេយកអីសែងវាសិនអូសែងសិនសែងវាអាយកយកណែបងប៉េងប៉ងបងចង់ធ្វើយ៉ាងម៉េចក៏ធ្វើទៅជាមួយនឹងសត្វខ្លានឹងអានេះចេកវងខ្លាល្អអូតែបានលីងថ្ងៃនេះលីងថ្ងៃអស់ចិត្តមកបោះដាក់អីវាសែងវាសិនយកវាទៅវះនឹងក្រៅអីចេះដាក់អីក្លាប់អឺដាក់ក្លាប់ក្លាប់មកមកអញអើមិនកូននិយាយមិនត្រូវគ្នាអញ្ចឹងតើស្រួលមក20000មួយឆាក់ហ្នឹងអញងល់ហើយនេះឲ្យអាទៅមុខគ្នាទៅមុខគ្នាអញទៅនោះហីអេអញទៅណោះទៅណោះអើអាយមកឡើយចង់អញទៅណោះលេងឲ្យខើវាឈប់លេងហើយអូយធ្វើមកអាយបាយទៅអាយនេះនិយាយសាយខ្លា
ចាប់ហៃអានឹងហឹងក្បាលអូយវាក់សែងណាហៃលីវាលើកលីវាកោបលត់ស្ដាយទៀតខ្លួនខ្លាបើកលុយរួយអស់ហើយឲ្យអស់តាម៉ែចាប់អាចទៅចូលតាក់មកកោចូលនេះមកចូលនេះអូយងាប់ហើយយ៉ាខ្លាងាប់នៅដល់ហើមសិតសតសតជឿនេះដល់ហើមដល់ហើមដាំក្តិតអូយអងមិនធំម៉េចធំតាបងអញឲ្យដកតាមមាត់ដកតាមក្តិតអើយកទឹកមកហ៎ទឹកអើលាត់វាមកចូលផែទៅទៅទៀតហើយអាឡាកែតកោវិឡាកោវិទេមនតើទៅនឹងអើចាំទៅចាំចាក់គ្នាកោវិណោះមកផងអើអើហើយដឹងអើនៅស្ងៀមអត់អីកោះទៀតអត់អីកោះអឺអញឯនឹងអញទៅយកកបាត់មកកោះមានអីកោះវាទៀតហ៎បងប្អូនចង់ហូបសាច់ខ្លាដែរចង់ហ៎ចាំមើលតិចទៀតខ្ញុំវះឲ្យហើយកាន់អញកោសអើកោសវាអូងូយអាចោលនោះខ្មៅហុលម៉ែអាហ្នឹងអាហ្នឹងមិនទាន់នេះទេមិនទាន់ទឹកក្តៅមិនទាន់ដល់វាទេបាក់វាខ្មៅនៅដែរតាក់នឹងអត់ដល់ឥឡូវចេះទៅបងប៉ុងបងសេវាណាថ្លៃបងឯងលើកសត្វខ្លានេះទៅកោះខាងក្នុងទៅឯងលើកហ៎ឯងលើកយកទៅកោះអញលើករួចទេហ៎អត់រួចទេហេគាត់តែលើកខ្លាលើកមកមានហើយធំជាងអញឯងលើកវាទៅឯងលើកអញទប់អញលើកឯងលើកអញទប់ទាំងពីរអ្នកទៅប្រយ័ត្នផងណាបងឯងលើកលើកអញទប់អ្ហាអូយរួចទៅហ៎រួចទៅឯងចាប់តិចទៀតមកអាយអាយចាចាវាតិចទេជួយជួយលើកទេអាងើបអើយឃើញទេអញលីចឹងអូប្រសានណាប្រអងជុំគុំជុំគុំគាត់ថាតកោខ្លាយកចៃបងអូនសិនហើយចៃចឹងចៃខ្លាប៉ុណ្ណាណៃនឹងតែឡើងប្រយតែម្ដងប្រអងម្ចាស់ខ្ញុំមិនអបកូនណាបើសិនជាព្រះអង្គជួយខ្ញុំម្ចាស់មិនតន់ទេម្លែងខ្ញុំម្ចាស់នឹងត្រូវសត្វខ្លាយកធ្វើជាចំណីក៏មិនដឹងម៉េចទីនេះណែឥឡូវនាងបានផុតទុកហើយរឿងយ៉ាងណាហេតុអីបានជានាងមកត្រូវជួបនឹងសត្វខ្លាបែបនេះប្របោម្ចាស់ខ្ញុំម្ចាស់មានជីវិតពេទនីណាខ្ញុំម្ចាស់ជាមួយនឹងបងត្រូវប្រប្រាំពីម្ដាយបានសានតែខ្ចលដូច្នោះហើយក៏ខ្ញុំបានឃ្លាតពីបងមកបានសានតែសត្វខ្លាវាបានច
ចောက်ខ្ញុំធ្វើជាចំណៃតែបងខ្ញុំពេលនេះក៏ត្រូវខ្លាដេញដែរមិនដឹងថាគាត់ស្លាប់ឬក៏រស់ខ្ញុំប្រឹកដល់ពីម៉ែខ្លាំងណាស់អូនាងឯងនាងប្រប្រាស់អំពីបងប្រប្រាស់អំពីម្ដាយពេលដែលខ្ញុំបានលឺសម្ដីបែបនេះខ្ញុំសានសឹកក្តុកក្តួលហារតីអនន្តដោះស្រស់ស្រីពិសេសថ្លៃថ្លើមឥឡូវចេះចោះខ្ញុំមាននិស័យជំនួសនាងណាស់បើមកយកតោះនោះទីធ្វើម្ដាយទៅជាមួយនឹងខ្ញុំទៅទៅរស់នៅក្នុងនគរខ្ញុំសិនទៅណានាងណាប្រមម្ចាស់ចង់យកខ្ញុំមកឆាចូលនគរម៉ែណាយតែខ្ញុំម្ចាស់ជានិស័យម្ដាយនិយាយនិយាយខុសនិយាយត្រូវព្រោះតែខ្ញុំម្ចាស់និយាយម្ដងខំម្ដងតែខ្ញុំម្ចាស់ខ្លាចមានតោះណាម៉េចទីនាងទោះបីជានាងរៀងមានភាពល្ងង់បន្តិចប៉ុន្តែបាក់ណានាងព្រមរស់នៅក្នុងនគររបស់ខ្ញុំខ្ញុំនឹងឲ្យគេបង្រៀននៃពីច្បាប់ទម្លាប់បរិញ្ញាបត្រក៏ដោយឲ្យតែស្ត្រីមាននាងព្រមទៅទេប្រអងពេលនេះជីវិតខ្ញុំម្ចាស់រដ្ឋដណ្ដែតមានទិសដៅបានសន្យាបានត្រង់សន្តោសប្រណីមេត្តានាំខ្ញុំម្ចាស់ទៅមហានគរខ្ញុំម្ចាស់ខ្ញុំម្ចាស់យកព្រមខ្ញុំម្ចាស់អបប្រកណ្ណណាលោកប៉ាសាណាបាច់ចឹងយើងធ្វើដំណើរទៅតែម្ដងទៅប្រពងម្ចាស់សំស្រេចជាអឺអេនាងឈប់នាងមានឈ្មោះអីទៅចង់ស្គាល់ឈ្មោះខ្ញុំម្ចាស់ម៉ែណាមានឈ្មោះអីនាងខ្ញុំម្ចាស់មានឈ្មោះសសនារីសសនារីពីនោះណាបាច់ចឹងយើងធ្វើដំណើរទៅតែម្ដងទៅប្រពងម្ចាស់សាច់ជាលៀងទាំងអស់គ្នារកកន្លែងគួសមណាខ្ញុំមានការព្រួយបារម្ភនឹកដល់រាជបុត្រារបស់ខ្ញុំណាស់អស់រយៈកាលជាច្រើនឆ្នាំហើយតែបុត្រារបស់ខ្ញុំបានឃ្លាតចាកឆ្ងាយទៅហើយមានចំណេះវិជ្ជាក្បួនកំពីត្រៃវេតបុត្រាបៃតាតើពេលណាបុត្រពលត្រឡប់ចូលមហានគររបស់យើងវិញបតាយាថ្ងៃណា
ហានគរទៅអស់រយៈកាលជាច្រើនឆ្នាំហើយបាត់ដំណឹងសូនឈឹងមិនឃើញបុតវិលត្រឡប់មកវិញសោះពេលនេះបីដាកាន់តែចាស់ណាស់ទៅហើយដូច្នេះតើថ្ងៃណាបុតវិលត្រឡប់ចូលមហានគររបស់យើងវិញព្រះរាជបុត្រសុវណ្ណកុមារធ្វើដំណើរចូលនគរវិញនេះពលាទាំងអស់គ្នាលោកពួកសេនាទាំងអស់គេថារាជបុត្ររបស់យើងវិញត្រឡប់មកវិញហើយណាបៃតាបៃតាអើយបុត្រមកវិញហើយអាបៃតាបៃតាបុត្រថ្វាយមកគុំក្រាបទូលអូហើយបុត្រត្រាបៃតាគេឡើងណាបុត្រណាណែបុត្រត្រាបៃតាកណាឡៃពិសេសតែអំពីបុត្រចិញ្ចាក់ឆ្ងាយពីមហានគរទៅហារៀនចំណេះវិជ្ជាបុត្រដំណឹងបុត្រសូនឈឹងបៃតាព្រួយបារម្ភពីមួយថ្ងៃទៅមួយថ្ងៃនឹកដល់បុត្រខ្លាំងណាស់ណាបុត្រណាបៃតាបៃតាអភ័យទោសដល់ទូបង្គំតែធ្វើឲ្យបៃតាព្រួយបារម្ភអំពីទូបង្គំប៉ុន្តែមិនថ្មីនោះទេបៃតាច្រើនឆ្នាំកន្លងផុតតែទូបង្គំមិននៅក្នុងនគរបៃតាសោកទុក្ខយ៉ាងណាដែរទៅក្រាបទូលអើរឿងសោកទុក្ខបៃតាជាធម្មតាទេមាននាមឺនសពមុខមន្ត្រីព្រមទាំងពលិងសេនាគេមើលការខុសត្រូវបៃតាបានល្អណាស់ណាបុត្រណាអើនិយាយអញ្ចឹងណាបុត្រតើហេតុរៀនចំណេះវិជ្ជាបួនកំពីត្រៃវេទនោះបានចេះចាំសពគ្រប់ដែរឬទេបុត្រណាកណាស់ឡើយវិសិនព្រោះនៅក្បួនត្រៃនឹងកំពីត្រៃវេទទូគុំបានហាត់ចេះសពគ្រប់នោះមុខវិជ្ជាឲ្យបៃតាប្រសើរណាស់ប្រសើរណាស់បុត្រត្រាបៃតាដូច្នេះនៅក្នុងមហានគរយើងតទៅអនាគតមានអ្នកខ្លាំងពូកែនិងមានចំណេះវិជ្ជាអាចការពារអាណាប្រជានិរិទ្ធរបស់យើងបានហើយណាបាទក្រាបទូលបៃតាទូគុំមានរឿងមួយចង់ទូលថ្វាយដល់បៃតាឲ្យត្រង់ជ្រាបយ៉ាងម៉េចយ៉ាងម៉េចបុត្រាបៃតាមានរឿងអីហ៎បងណាគឺចេះពេលដែលគូនធ្វើដំណើរតាមផ្លូវទូគុំបានជួបមនុស្សស្រីម្នាក់ទៅសត្វខ្លាដេញប្រហារធ្វើជាចំណីទូគុំបានជួយដល់នាងនាងអត់មានចម្រោកពិតប្រាកដទូគុំក៏បាននាំនាងមកដល់ក្នុងនគរដើម្បីឲ្យនាងរស់នៅក្នុងនគរបៃតាអនុញ្ញាតទីក្រាបទូលអូបានសេចក្តីថាបុត្រជួបនឹងនារីម្នាក់ដែលត្រូវសត្វខ្លាដេញកណាស់ឡាយពិសេសបើបានគេមានគ្រោះថ្នាក់អញ្ចឹងបុត្រជួយជាការប្រសើរឲ្យបើបុត្រនាំគេក៏ចាប់ហៅមកគាត់បៃតាមកណាបុត្រក្រាបទូលបៃតាយើងគង់សិនចុះម្នាងឡើងទៅបង្គំបៃតារបស់បងទៅអូនប្រពន្ធម្ចាស់ខ្ញុំម្ចាស់សូមក្រងថ្វាយបង្គំព្រះអង្គល្អហើយនាងនេះងើបឡើងណាស់នាងនេះអប្រកណ្ណនេះអាយើងអញ្ចឹងតើនាងមានឈ្មោះអីដែរទៅប្រពន្ធម្ចាស់ខ្ញុំម្ចាស់មានឈ្មោះសកសិនារីអូមានឈ្មោះថាសកសិនារីពីរោះណាស់សំនឹងរូបសម្រស់របស់នាងណាបៃតាយ៉ាងម៉េចបុត្រាបៃតាយ៉ាងម៉េចដែរការទៅគុំសូមបៃតាដើម្បីឲ្យសកសិនារីរស់នៅក្នុងនគររបស់យើងក្រាបទូលមិនថ្មីទេបុត្រាបៃតាពេលនេះបៃតាអត់មានណារាជបុត្រត្រីផងមានតែរាជបុត្រាបានបុត្រនាំនាងចូលមកក្នុងបរមរាជវាំងរបស់យើងបៃតាសបាយនៅក្នុងបតីខ្លាំងណាស់ណាបុត្រណាអញ្ចឹងមិនថាបៃតាអនុញ្ញាតហើយបៃតាអនុញ្ញាតណាបុត្រណាអរប្រគុណណាស់ណែបុត្រាបៃតាក្រាបទូលបៃតាបៃតាឃើញតែនាងដូចមាននិស័យជាមួយនឹងបៃតាបៃតាក៏អាណិតនាងដែរដូច្នេះបៃតាគិតថានឹងសុំនាងធ្វើជាកូនធម៌របស់បៃតាថាបុត្រយល់យ៉ាងណាដែរបុត្រណាស្រេចទៅលើបតីបៃតាទៅចុះណាក្រាបទូលប្រសើរណាស់ណែសកសុនារីប្រពន្ធម្ចាស់នៅក្នុងពេលនេះយើងគ្មានរាជបុត្រីទេយើងគិតថាសំនៀងធ្វើជាពុតចិញ្ចឹមរបស់យើងតើនាងយល់យ៉ាងណាដែរប្រពន្ធព្រះអង្គខ្ញុំម្ចាស់បានដៃពីម្ដាយត្រូវសັນខ្លាដាញ់គ្រានពីបងប្រុសតែឆ្នះហើយពេលនេះបានព្រះអង្គត្រង់សន្តមេត្តាសំខ្ញុំម្ចាស់ធ្វើជា
ើរណាស់ប្រសើរណាស់ដូច្នេះនោះយើងសូមហៅរៀងថាបុត្រីបុត្រីតែម្ដងទៅណាប្របម្ចាស់អញ្ចឹងខ្ញុំម្ចាស់សូមហៅតែប្រាប់អីណាឲ្យណាក្រទៅហៅបៃតាបៃតាបៃតានេះគឺជាបុត្រធររបស់ប្របបៃតាមែនទីបុត្រមែនហើយបុត្រអូតង្គុំគឺជាបុត្របង្កើតបុត្របង្កើតហើយបុត្រនឹងត្រូវជាបងធររបស់នេះអូបងធរអូបងធរនិយាយចឹងនេះបុត្រក្រាបបៃតាក្រាបទូលបៃតាពេលនេះបុត្រទៅរៀបចំដំណាក់ឲ្យបានស្អាតបាតព្រមទាំងរោគសម្លៀកបំពាក់ឲ្យនឹងតុបតែងសារពាងកាយឲ្យបានល្អផងណាបុត្រណាគណណាស់ឲ្យពិសេសអើបងធរអូនអមចាស់ធ្វើណាទៅណាអូនណាសុំត្រៃជាងម្ចាស់បងខ្វាយមកគុំលៀបបៃតាចុះបុត្រាបៃតាចុះបានធ្វើដំណើរឆ្ងាយពីភូមិស្រុកមកហើយតាំងពីអនុញ្ញាតអំពីព្រះអង្គទៅលេងនៅស្រុកកំណើឥឡូវធ្វើដំណើរវិលត្រឡប់ចូលក្នុងបរមរាជវាំងវិញនឹកបារម្ភទៅដល់ព្រះអង្គមិនដឹងថាសុខទុក្ខព្រះអង្គយ៉ាងណាទេព្រោះខ្ញុំធ្វើដំណើរទៅអរិយកាលជាច្រើនខែណាស់ទៅហើយទឹកដីបរិណគរជាដានដែលព្រះអង្គបានដាក់រាជបញ្ជាឲ្យយើងនេះមើលខុសត្រូវនៅក្នុងនគរបានអញ្ចឹងទេយើងមិនបងអង្គយូរឡើយត្រូវតែខំស្រោតដំណើរដើម្បីឲ្យបានឆាប់ដល់ក្នុងនគរដើម្បីនឹងសួរសុខទុក្ខដល់ព្រះអង្គផងអ
កាវអាយស៊ីអីកងកងកាកាអើយអាយ៉ាអត់មានអីឈីទេអាអឺសោះទៅណែតាទីកានអាកាអញនៅម្នាក់ឯងអាឯងអាអឺក្លៀនអាមានអីស៊ីចុះអាជើងជើងចិត្តដល់កំផែបរមរីទ្វៀងហាមើលតាសក់សនរេទីសួននៅស្រះតាសក់ទេតនកូននៅណាកូនអើកាកែវៃទីអីកងកងសំឡេងសំដីជីអីកងស្រែករងសាក់សិនរីម៉ែសាក់សិថនម៉ែអូសាក់សិថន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 មិនមែនទេនាងអើយខ្លាខ្លាអើយខ្លាអើយខ្លាយើងសំសានយើងកុំខ្លាចអីយើងមិនមែនជាមនុស្សអាក្រក់ទេកូនមានបណ្ដាយស្លាប់ហើយតាមនាងមានរឿងអីបងលត់តាមតាជាមនុស្សកលចរិតយ៉ាងនេះស្រីរងសាក់សិទ្ធនសាក់សនរីបរតសាបរតសាបងបរតសាមិនមែនទេនាងយើងមិនមែនជារដ្ឋសាក់ទេបរតសាជាប្រដៃរបស់ខ្ញុំជាប្រព័ន្ធរដ្ឋសាក់ប្រដៃអើយប្រដៃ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 ណែនាងបានហើយនាងឈប់និយាយហើយនាងចុកស្រែកនាងស្ដាប់យើងណាបើសិនជានាងប្រពន្ធរដ្ឋសាមែន